ចាងឯហ្នឹងគឺវិលមកកាន់ YouTube របស់ឈឹមទីណាចាងឯហ្នឹងគឺនាំបងប្អូនមកទស្សនានៅខេត្តមណ្ឌលគិរីថ្ងៃហ្នឹង welcome back មួយខ្ញុំ my UFO ជួបជាមួយខ្ញុំស្រីនេះនេះចាឥឡូវហ្នឹងគឺខ្ញុំបានមកដល់តំណាងគោព្រៃនៅខេត្តមណ្ឌលគិរីចាខេត្តមណ្ឌលគិរីដូចបងប្អូនស្គាល់អញ្ចឹងទឹកដីដ៏សែនមរោរម្យនៅក្នុងប្រទេសកម្ពុជាយើងតែម្ដងចាចាដែលមានទៅជាផ្លែបឺធម្មជាតិ Terrain Passion ចាចំការម្រេចទៀតអញ្ចឹងបងប្អូនទាំងអស់គ្នាអ្នកខ្លះប្រកាសជាបានមកអ្នកខ្លះក៏អត់ទាន់បានមកបងប្អូនអាចមើលវីដេអូនឹងបានជក់ចិត្តដិតអារម្មណ៍ហ្នឹងហើយបងប្អូនទាំងអស់គ្នាឲ្យកុំឲ្យខាតពេលវេលាយូរខ្ញុំនឹងចង់និយាយប្រាប់ពីលំអិតព័ត៌មានបងប្អូនទាំងអស់គ្នានៃដំណើរកំសាន្តខ្ញុំថ្ងៃហ្នឹងដំណើរកំសាន្តនៅកន្លែងយើងឥឡូវយើងបន្តយើងត្រូវទៅទឹកជ្រោះប៊ូស្រាហើយបន្តមកយើងទៅសមុទ្រឈើភ្នំដោះកំមហើយនឹងអូរ៉ាមីនិយាយទៅកន្លែងកំសាន្តជាច្រើនទៀតហើយអញ្ចឹងបងប្អូនកុំភ្លេចដឹងថាគ្រូសាររីករាយដំណើរកំសាន្តទៅដល់កន្លែងណាខ្លះកុំភ្លេចតាមដានទស្សនាទាំងអស់គ្នាអរគុណច្រើនអរគុណច្រើនបាយបាយវីវកំពុងតែធ្វើដំណើរទៅកាន់ទឹកជ្រោះប៊ូស្រាហើយឥឡូវនេះកំពុងតែមើលខាអាវទិញញ៉ៅប្អូននេះប្អូនទូចហ្នឹងរ៉ាលេមិញជ្រោះប៊ូស្រាមានអារម្មណ៍ថាសប្បាយហើយ friend ហ្មងជាមួយទេសភាពហ្នឹងហើយឲ្យឃើញឆ្វាច្រើនណាស់ណាឈ្មោះណឺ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 អូមាយកាដវ៉ាវThank you.
ងចាមានស្តាយដែរបងប្អូនលើកខំចាបងម៉ែបងប្អូនតែនេះមិនដឹងឲ្យគេទេបងប្អូននេះគឺហាងផ្លែស្តាយចាចាមួយគីឡូតែ30000ទេបងប្អូនហើយមកយកដឹកទៅដល់ពេញឲ្យមួយគីឡូតែ10000ទេបងប្អូនញាក់សាច់បងប្អូននេះជាក្រុមគ្រួសាររីករាយបងពួកខ្ញុំបងប្អូនមើលថ្ងៃហ្នឹងមកជាលក្ខណៈគ្រួសារតែម្ដងនេះនេះគឺជាបងប្អូនកំពូកោខាងណាមើលទស្សនវិជ្ជាក៏ដឹងថាកោប៉ុណ្ណាដែរនេះជាពិសេសអូនផានិតនេះគឺកំពូកោលេខ1ចាបងប្អូននេះមករកហើយតំបន់ទឹកជ្រោះភូសាដដែរឥឡូវខ្ញុំកំពុងតែដើរល្បាតមើលពីតំបន់ល្បាតឥឡូវបងប្អូនមកទេឥឡូវទៅមើលទាំងអស់គ្នាទៅផ្ទះកូនរបស់នឹងចាក់ទៅមិនបើតាមប្រវត្តិពិតគេថាបើកូនកំមុំពេញចិត្តកូនកំឡោះកូនកំមុំបានធ្វើមកធ្វើកំមុំមកធ្វើចាក់ប្រោនេះណាបើអត់ពេញចិត្តគេអត់បានធ្វើទេទេសុំយល់ដល់មុខខ្ញុំផងទៅអូយម៉ែអើយលោកអើយឃើញដល់ឋានប្រចាំអញ្ចឹងចាស់មើលឃើញដល់ឋានប្រចាំណៃជឿមើលឃើញទេបោសនឹងអីអូយបងប្អូននេះច្បាស់ថ្នាក់នឹងផងអឺច្បាស់ថ្នាក់នឹងអើយចាបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំមកដល់សមុទ្រឈើភ្នំបាយឆៅបងប្អូននិយាយពីទេសភាពវិញកប់បងប្អូននេះមើលបងប្អូនមើលណាអូយលោកអើយនិយាយពីថាខ្ញុំអង្គុយលើនេះអង្គុយលើក្តារនេះហើយមើលទេសភាពទៅនិយាយពីថាស្រេះមែនតែនហើយស្អាតបងប្អូនបងប្អូនមើលឃើញហីឃើញស្អាតអត់បងប្អូនណាបើមិនជឿបងប្អូនមកលេងមណ្ឌលគិរីទាំងអស់គ្នាខ្ញុំមកជាច្រើនដងហើយប៉ុន្តែគ្រាន់តែថាអញ្ចេះបងប្អូនពេលដែលមកទៅក៏ឃើញដើមឈើស្រស់បំប្រងអញ្ចឹងបងប្អូនប្រកបជាអូយក៏ទៅរំភើបស្រស់ស្រាយរីករាយមែនតែនបងប្អូននេះជាអ្នកម្ដាយរបស់ខ្ញុំបងប្អូនអារម្មណ៍នឹងភើបកូនរំភើបភើបមកកូនឃើញទេសភាពរំភើបឲ្យទេសភាពស្អាតម៉ែមិនឃើញតាមប្រចាំទេម៉ែអត់ឃើញផងអុយប្រាដើខ្ញុំចាសំភារអារម្មណ៍បន្តិចពេលមកដល់សមុទ្រឈើភ្នំបាយឆៅនេះមានអារម្មណ៍ថារំភើបវិញមានតែអារម្មណ៍ថារំភើបឲ្យដូចហោះហើរហោះហើរទៅដល់ណានឹងដល់ណាទេនេះមិនពេលទៅចង់ឡើងឋានលើ
អត់ស្អាតមែនទែនតាំងពីមកពីប៊ូស្រាហើយរហូតដល់ធ្លាក់មកដល់សមុទ្រឈើភ្នំបាយឆៅនេះគឺស្អាតមែនទែនទៅពីបហើយនៅសល់ច្រើនកន្លែងទៀតដែលយើងមិនទាន់ទៅបាយជា4 5កន្លែងទៀតប៉ាប៉ាមានអារម្មណ៍មិនដែរមកដល់សមុទ្រឈើភ្នំបាយឆៅអូរំភើបណាស់ភ្នំបាយឆៅមើលទៅឃើញឈើអូណាស់រលកដូចទឹករលកចឹងភ្នំបាយឆៅស្អាតស្អាតមែនទែនស្អាតហើយទេសភាពប្លែកយ៉ាងណាស់ណាមើលនៅក្នុងដូចនៅក្នុងធម្មជាតិចឹងចាចាស្អាតណាស់អរគុណប៉ាចឹងខ្ញុំសុភាអារម្មណ៍ពូវិញម្ដងបាទចំពោះពូដែលមកដល់ភ្នំបាយឆៅនេះគឺពូមកមើលទេសភាពស្រស់ស្អាតហៅបាយឆៅអត់ពូអេអត់ទេគេដាំស្អិតទេសភាពនៅទីនេះគឺស្អាតពេញចិត្តចាប់អារម្មណ៍ហ្នឹងហើយយូយូមកម្ដងគឺពូមានអារម្មណ៍ពូអារម្មណ៍មានអារម្មណ៍ថាពូសប្បាយចិត្តនឹងប្លែកបាទកាត់ត្រេះដែលពូតែធ្វើការហ្នឹងមកដល់នេះពូមានអារម្មណ៍ថាពូសប្បាយចិត្តហើយពូស្មានញ៉ាំញ៉ែនអីសុំយល់ដល់មុខខ្ញុំផងទៅអានេះវៃអញមើលទេសភាពសិនណាអរគុណអូចាអរគុណច្រើនបងប្អូនទាំងអស់គ្នាចាអញ្ចឹងបងប្អូនទាំងអស់គ្នាឥឡូវបងប្អូនទាំងអស់គ្នាខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅមើលពីទេសភាពដែលនៅជុំវិញហ្នឹងហើយនឹងរៀបរាប់ពីកន្លែងតំបន់ផ្សេងៗទៀតដែលខ្ញុំបានទៅអូខេបងប្អូនទាំងអស់គ្នាកុំភ្លេចទស្សនាតាំងពីដើមដល់ចប់ណាបងប្អូនទាំងអស់គ្នាបាយបាយក្តីសម័យរបស់ខ្ញុំគឺមកញ៉ាំការ៉េមនៅចកាកាហ្វេឥឡូវខ្ញុំបានមកបងប្អូនជាតិតែថាហ្នឹងឯងជាតិការ៉េមខ្ញុំខ្ញុំមិនមែនណាអូខ្ញុំយកសត្វទៅហៀទឹកមាត់តែសារបានញ៉ាំការ៉េមហ្នឹងខ្ញុំនិយាយមែនឆ្ងាញ់មែនទេបងប្អូនគឺខ្ញុំតាមមុនហ្នឹងគឺខ្ញុំមកម្ដងគឺខ្ញុំធប់មកញ៉ាំជាតិការ៉េមអញ្ចឹងជក់ចិត្តដល់អារម្មណ៍បងប្អូនគេឥឡូវខ្ញុំបានញ៉ាំហើយយេជាតិហ្មងណាថាសិតទៅឆានេះបងប្អូនអត់ចាញ់ការ៉េមបានទេណាមើលចកាតរៀនម្ដងតែចកាតរៀននឹងគឺនៅក្នុងចកាកាហ្វេនឹងដូចគ្នាចាទៅគឺល្អទឹកដីក្រហមទឹកដីដែលតាមរមនៅក្នុងប្រទេសកម្ពុជាយើងនឹងខេមរតនគិរីនឹងគឺដាំអីដោះនឹងមែនដូចតែខ្ញុំបាននិយាយអញ្ចឹងគឺល្អមែនតែនហើយអានេះអ្នកទាំងអស់គ្នាមើលមកចាខ្ញុំឲ្យមើលកាហ្វេនេះគឺជាកាហ្វេចាមិញមានកាហ្វេទុំដែរមិញនឹងឃើញដូចប៉ាខ្ញុំគាត់ឃើញកាហ្វេទុំមួយចានេះគឺជាកាហ្វេនោះគឺទុំមកអត់តន់ទុំអានេះខ្ចីចា
ហ្នឹងហើយឥឡូវបងប្អូនអ្នកគ្នាចាហ្នឹងហើយគឺជាកាហ្វេខ្ចីហើយជ្រួយនោះថយចុះតោះអូនេះខ្ញុំឃើញហើយគេយ៉ាងទុំហ៎អូអូគេទុំហ៎អានេះទៅទុំនេះគឺជានំដុតនៅសមុទ្រឈើខេត្តមណ្ឌលគិរីចា៎អូយនំដុតនេះញ៉ាំញ៉ាំឲ្យតម៉ៅគឺញ៉ាំវិញញ៉ាំបាយណាញ៉ាំដែរគាត់ណែបងប្អូនក៏ញ៉ាំដែរចា៎ចូលញ៉ាំវត្តញ៉ាំឲ្យគេមើលទៅញ៉ាំមកទៅសិទ្ធិមើលញ៉ាំញ៉ាំទៀតអូសំខាន់ដល់ឡងដល់មកធ្វើស្អាតណាជាមួយយើងរួមមិនមើលណាយើងហត់ឌឺយកទៅហើយឡើងរៀនដល់ហើយចាចាបងប្អូនទាំងអស់គ្នាតាមើលឥឡូវទៅមើលអតិថិភាពទាំងអស់គ្នាមកតាWe love.
โอเคបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំបានមកដល់រមណីយដ្ឋានអូរ៉ាមីនៅខេត្តមណ្ឌលគិរីដដែលប៉ុន្តែឥឡូវនេះខ្ញុំកំពុងតែចូលទស្សនានៅរមណីយដ្ឋានអូរ៉ាមីនេះតែបងប្អូនចង់ដឹងថាមានអ្វីផ្លែកដែលតាក់ទាញតោះមើលទេសភាពស្អាតស្អាតទាំងនៅក្នុងអូរ៉ាមីនេះទាំងអស់គ្នាចាតើបងប្អូនទេសភាពស្អាតស្អាតយ៉ាងណាតោះទៅមើលទាំងអស់គ្នាចាហើយថ្ងៃហ្នឹងខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តមែនតើខាងរមណីយដ្ឋានអូរ៉ាមីបានអញ្ជើញពួកខ្ញុំមកញ៉ាំអីគាត់ធ្វើមហូបអូយទទួលខ្ញុំច្រើនណាស់ថ្ងៃហ្នឹងហ្នឹងហើយហើយអរគុណច្រើនណាស់អូរ៉ាមីចាគាត់ពងរៀបចំមហូបមហាជូនពួកខ្ញុំញ៉ាំច្រើនណាស់ហើយមើលតែទឹកមើលទេសភាពមើលទឹកជ្រោះហូរធ្លាក់ពីលើមកស្អាតខ្លាំងមែនតែនហើយនេះប្រូខ្ញុំគាត់កំពុងអង្គុយកាន់មកជូចាថតបាយអូតើអញ្ចឹងយើងដើរទៅមុខទាំងអស់គ្នាដើរទៅលើស្ពានតើតើមកអូខេអរិយងូទេអូស្អាតអូនៅផ្ទះទៀតណោះអូខេបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំកំពុងតែឡើងកាំជណ្ដើមកតង់ទៀតដើម្បីឡើងទៅមើលទេសភាពនៅខាងលើហើយចង់ដឹងថាទេសភាពនោះវាស្អាតប្រពន្ធណាហើយនេះគឺជាកញ្ចក់សម្រាប់ភ្ញៀវគាត់មកញ៉ាំអីបងប្អូនចា៎ឥឡូវយើងកំពុងតែទៅមើលកន្លែងគេដាំស្ពៃក្ដោបហើយនឹងអីត្រជាក់ខ្លាំងមែនតើបងប្អូនទាំងអស់គ្នាអូ my god នឹងហើយស្អាតស្អាតស្រីស្អាតប្រុសស្អាតចាចាអានេះគឺជាប្រូរបស់ខ្ញុំចាហើយអូនមានអារម្មណ៍មិនដែរមានអារម្មណ៍ថាសប្បាយពេលដែលបានមកលេងនៅរមណីយដ្ឋានអូរ៉ាមីអូរ៉ាមីចាតែកុំអានញាប់ខ្ញុំភ្លេចអូណែចាបាទអូបាទនឹងអរគុណណាស់ណែនឹងឯងតោះមកតោះយើងទៅតទៀតមកចា៎នេះគឺហាមបែបផ្លែអូហូបងប្អូនបងប្អូននេះប្រទេសអាចឆាញ់ខ្លាញ់មិនទៅអាចឆាញ់ដាក់តែមកគ្របខ្ញុំនឹងឆាញ់បងប្អូនជឿសេះមកខ្ញុំចុកត្រូវហ៎អូខ្ញុំមិនចុកឆ្ងងហើយនេះជាប្រទេសធម្មជាតិចា៎តាឥឡូវយើងទៅដើរមើលទៀតតោះបងប្អូនមកដាក់ទៅពីមុននេះណាហើយបងប្អូននេះមែនបងប្អូនអត់ការីខ្ញុំស្គាល់ទេចា៎នេះបងប្អូនអានេះផ្កានេះខ្ញុំដឹងថាផ្កាអីគេប៉ុន្តែមើលទៅគឺស្អាតមែនតើអូយពណ៌ដែលខ្ញុំពេញចិត្តទៀតណាញាក់សាច់ហ្មងបងប្អូនចាស្អាតតោះឥឡូវយើងធ្វើដំណើរទៅមកទៀតនៅមកទៀតអានេះដូចជាការអមតៈតែពិសេសខ្លាំងមែនតើខ្ញុំមក2ថ្ងៃនេះគឺមេឃអំណោយផលមែនតើគឺអត់មានភ្លៀងទេហើយមេឃសត្វំគឺអំណោយផលបាទមេគីណេតហ្មងដែរមកគឺអត់មានភ្លៀងចាបងប្អូនទាំងអស់គ្នាគឺសុខចិត្តមេឃសត្វំហើយអត់ក្តៅអត់ភ្លៀងអូយមានអារម្មណ៍ថាអូយសុខចិត្តខ្លាំងណាស់បងប្អូនអញ្ចឹងបងប្អូនទាំងអស់គ្នាតោះមើលទាំងអស់គ្នាទៀតមកមក
នេះបងប្អូនគឺជាផ្ទះសំណាក់ចាផ្ទះសំណាក់នេះគឺមានអារម្មណ៍ថាបើពេលដែលយើងបានគេងនៅនេះហើយមានអារម្មណ៍ថា fresh ជាមួយនឹងទេសភាពខៀវស្រងាត់ងើបឡើងគឺអូយជាតិហ្នឹងនិយាយតែជាតិហ្មងហ្នឹងហើយការងារយើងមករីឡិចនៅតំបន់ទេសចរបែបលក្ខណៈថាមានខ្យល់ fresh air ដែលយើងនិយាយចំទៅថាគឺខ្យល់ធម្មជាតិខ្លាំងមែនតើហើយចាំងលេទៀតជួយយ៉ាលំលំឯងចាហ្នឹងហើយហើយដល់ពេលយើងបើកភ្នែកមកយើងស្ដាប់សំឡេងទឹករួទឹកធ្លាក់ទឹកជ្រោះចាខ្ញុំមកគឺធ្វើឲ្យយើងមានអារម្មណ៍ថាសុខចិត្តរីករាយថាសរសើរពីការងារអញ្ចឹងណាបងប្អូនណាដែលគាត់ស្ទ្រេសពីការងារខ្លាំងគាត់មកហ្នឹងគឺមានអារម្មណ៍ថាធូរខ្សុចហ្មងចាអូធូរខ្សុចចាខ្សុចអីគេអាម៉ៃខ្សុចនេះអូខេបងប្អូនទាំងអស់គ្នាសំតើគឺខាងខ្ញុំគាត់និយាយលេងដើម្បីឲ្យកំប្លែងចាចាចាបាទហើយតែសំណាក់អូរ៉ូមីនេះគឺមកយប50បងប្អូនចាចាចាតើឡើយបងប្អូនមើលផ្ទាល់តិចមើលជារួមតិចតែគេងស្ដាយលុយទីមួយគឺស្អាតថាសុខភាពអនាម័យផ្ិតផ្ិតចាអូខេហ្នឹងហើយឥឡូវដូចជាយើងទៅមើលខាងនោះម្ដងទៀតទៅមើលខាងនោះវិញយើងមិនដាច់តាន់ដាក់ពាត់ទៅដល់ខាងនោះហីដូចជាឃើញមានតួងបេងបោយយើងទៅមើលខាងនោះទៀតមានអាងចិញ្ចឹមត្រីសំបីតែអាងចិញ្ចឹមត្រីក៏ពណ៌បៃតងទៀតបងប្អូននេះឆ្លែច្រើនហ្នឹងហើយនេះអាងចិញ្ចឹមត្រីចាបងបងប្អូននេះកន្លែងនេះមានស្ពានឆ្លងមួយទៀតមិញកន្លែងនោះយើងមានស្ពានឆ្លងមួយដែរឥឡូវយើងដើរផាត់មកជុំមកយើងមានស្ពានឆ្លងមួយទៀតចានេះឆ្លងមួយទៀតហ្នឹងហើយបងប្អូនឥឡូវមានសម្លេងទឹកធ្លាក់យូរទៅគ្រប់តែនៅពេញយើងលឺឡានម៉ូតូច្រើនដល់ពេលយើងមកកន្លែងតំបន់ទេសចរលក្ខណៈតាធម្មជាតិហ្នឹងស្ដាប់ទឹកជ្រោះធ្លាក់លើធម្មជាតិថាធ្លាក់លើធម្មជាតិធ្លាក់លើភ្នំមកចាពេលដែលយើងញ៉ាំអីអីសុទ្ធតែរបស់ធម្មជាតិអញ្ចឹងមានអារម្មណ៍ថាអូយសុបាយចិត្តហ្នឹងហើយហើយសូម្បីតែស្ដាប់ទឹកជួធម្មជាតិក៏សុបាយចិត្តចា៎ចា៎ថាចាស់នៅនឹងអាយុច្រើនដោយសារតែគាត់ញ៉ាំរបស់ធម្មជាតិអញ្ចឹងណាបងប្អូនក្រោយផ្ទះគាត់មានដំណាំយូរដាំអីក៏ដុះអញ្ចឹងគាត់ញ៉ាំតែធម្មជាតិទេអញ្ចឹងគាត់អាយុគាត់បច្ចុប្បន្នគាត់ច្រើនសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូឈឹមទីណាតាំងពីដើមរហូតដល់ចប់ចាសូមអរគុណហើយអញ្ចឹងកុំភ្លេចបងប្អូនទស្សនិកជនកុំភ្លេចចុច Like
subscribe channel YouTube ឈឹមទីណាហើយក៏អរគុណបងប្អូនទាំងអស់គ្នាបើសិនជាខ្ញុំមានកំហុសខុសឆ្គងនិយាយលើលួត្រង់ណាសូមខន្តីអភ័យទោសបងប្អូនទាំងអស់គ្នាតែគឺដើម្បីលក្ខណៈថាកំ plaign កំ plaign អីចឹងណាបងប្អូនហ្នឹងហើយអញ្ចឹងសង្ឃឹមថាបងប្អូនប្រកបជាចូលចិត្តនឹងតាមដានទស្សនាវីដេអូខ្ញុំបន្តបន្តទៀតដែលខ្ញុំនឹងធ្វើឲ្យបងប្អូនសប្បាយតាមខ្ញុំគ្រប់សកម្មភាពទាំងអស់អូខេតែជាចុងក្រោយសូមរំលឹកម្ដងទៀតកុំភ្លេច like subscribe channel របស់បងប្រុសខ្ញុំឆឹមទីណាអរគុណស្រីនេះនេះខ្ញុំមក UFO បងប្អូនចាកុំភ្លេចបើសិនជាចង់ឲ្យពួកខ្ញុំទៅដំណើរកំសាន្តនៅកន្លែងណាទៀតកុំភ្លេច comment នៅខាងក្រោមឲ្យពួកខ្ញុំនិងធ្វើតាមទស្សនិកជនដែលពេញចិត្តនៅពួកខ្ញុំទាំងអស់គ្នាអរគុណច្រើនអរគុណច្រើនហើយខ្ញុំនឹងព្យាយាមរកវីដេអូថ្មីៗប្លែកៗឲ្យបងប្អូនទស្សនាដើម្បីកំសាន្តជាមួយនឹងយើងខ្ញុំចាអូខេបាយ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 